មែនក្នុងព្រះនាមព្រះយេស៊ូវសូមចាប់ផ្ដើមរៀនជ្រៀងបទចម្រៀងសរសើរដំណាងព្រះមុនកិច្ចប្រជុំនៅពេលនេះសូមបងប្អូនបើកបទចម្រៀងលេខទី73ដើម្បីរៀនសរសើរដំណាងព្រះជាមួយគ្នាយើងបើកបទលេខទី73ឈីសុសានសូអញ្ចឹងយើងមករៀនជ្រៀងបទនេះជាមួយគ្នាសម្រាប់បទនេះបងប្អូនកាលពីថ្ងៃអង្គារគឺបានរៀនម្ដងហើយអញ្ចឹងលើកនេះទៀតគឺជាលើកទី2អញ្ចឹងបងប្អូននឹងបានច្បាស់បន្ថែមទៀតក៏អាចថាយើងអាចចេះតែម្ដងក៏ថាបានដោយសារតែបទនេះគឺពីមុនយើងស្បច្រៀងហើយប៉ុន្តែយើងគួរតែគឺថាមានការអក្សរទៅគឺខុសកន្លែងខ្លះមួយចំនួនហើយកន្លែងខ្លះគឺដូចកន្លែងខ្លះគឺខុសគ្នាអញ្ចឹងយើងមករៀនឡើងវិញទាំងអស់គ្នាអញ្ចឹងទីមួយយើងស្ដាប់ភ្លេងចោលមួយសាសិនចាំយើងរៀនច្រៀងដូរីមីតាមក្រោយអញ្ចឹងយើងសូមយើងស្ដាប់ភ្លេងសិនជាការឈិនឈានលីចាញ់ឃើញថាបាត់នេះគឺល្បឿនគឺមិនមែនយឺតទេគឺរៀងលឿនដែរដែលថាល្បឿនគឺដល់ទៅ92ណោះអញ្ចឹងយើងច្រៀងគឺត្រូវការយើងត្រូវការចាំស្ទាត់ដូរីមីហើយយើងមើលដូចថាតែកលាស់ដូចថាចំនួនគឺដូចថាកាលណាតែមានដូចថាគោះនេះអញ្ចឹងដាក់បន្ទាប់ពីក្រោមមកក្រោមអញ្ចឹងបានន័យថាគឺចំនួនហ្នឹងគឺត្រូវការច្រៀងរហ័សអញ្ចឹងត្រូវការច្រៀងលឿនអញ្ចឹងសូមយើងរៀនច្រៀងជាមួយគ្នាប្រមិនឆាងកើភូឆាងលៀងឈឺឈីងកាន់ឈីងឈានចូលឈីងមិនមិនអីទៀតមួយពីរអីមីមីមីរ៉េមីផាសូតូសូមីរ៉េមីផាឡាសូផាមីមីច្រៀងចំនួន2ដងមកហើយសម្រាប់ភ្លេងដូរីមីប៉ុន្តែយើងឃើញថាល្បឿននេះគឺរៀងដូចថារៀងយឺតជាងល្បឿនសង់ដាបន្តិចប៉ុន្តែដល់ពេលសង់ដាដែលយើងច្រៀងគឺត្រូវការលឿនជាងនឹងបន្តិចអញ្ចឹងយើងដេសាយើងច្រៀងដូរីមីអញ្ចឹងហើយយើងច្រៀងយឺតបន្តិចប៉ុន្តែដល់ពេលស្ទាត់យើងអាចច្រៀងលឿនជាងនេះគឺតាមស្តង់ដាគឺ92ល្បឿនរបស់ភ្លេងអញ្ចឹងយើងច្រៀងបាន2ដងហើយអញ្ចឹងយើងបន្តការច្រៀងដូរីមីទៀតហើយពេលដែលបងប្អូនច្រៀងកុំភ្លេចមើលដូរីមីគឺសុទ្ធតែស្តង់ដាទាំងអស់ហើយនឹងចលែងចុចខ្មៅពីលើហ្នឹងគឺតោត្រូវលើកសលេងខ្ពស់គឺតោស្តង់ដាបានន័យថាសលេងគឺមិនមែនសលេងទាបហើយក៏មិនមែនសលេងដូចថាទាបមកខាងឆ្វេងដៃអញ្ចឹងយើងជ្រៀងបាត់ហ្នឹងគឺបានន័យថាគឺសលេងគឺឡើងដូរីមីឡើងធម្មតាសលេងស្តង់ដាគឺឡើងធម្មតាអញ្ចឹងសូមយើងចូលរួមបន្តការជ្រៀងជាមួយគ្នាទៀតគឺជ្រៀងអសរអស់គឺជ្រៀងភ្លេងចំនួន2ដងប្រហែលឆាងកើភូឆាងលាក់ឈឺ
្រៀងភ្លេងពីរដងទៀតគឺអក្សរភ្លេងលេខភ្លេងមួយពីរបីមីមីមីរ៉េមីហ្វាសូទូសូមីរ៉េមីហ្វាឡាសូហ្វាមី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 រ៉េមីហ្វាសូទូសូមីរ៉េមីហ្វាឡាសូហ្វាមីសូសូឡាទូសីឡាសូច្រៀងបានចំនួនដូរីមីយើងបានច្រៀងហើយអញ្ចឹងយើងមកច្រៀងសម្រាប់អសរយើងមើលអសរម្ដងអញ្ចឹងសម្រាប់អសរគឺយើងត្រូវផ្ទៀងផ្ទាត់នៅកន្លែងខាងលើដូចគ្នាអញ្ចឹងយើងចាប់ផ្ដើមច្រៀងអសរអញ្ចឹងយើងចូលរួមច្រៀងគឺយើងសូមយើងច្រៀងជូទី1យើងច្រៀងមួយជូហ្នឹងបានន័យថាយើងច្រៀងពីរដងអញ្ចឹងយើងច្រៀងជូទី1ពីរដងអញ្ចឹងយើងមិនបាច់អានទេគឺសូមយើងច្រៀងយកតែម្ដងគឺច្រៀងមួយជូពីរដងបំមិនឆាងអ៊ីជាបំមិនឆាងលៀងឈឺឈៀងកាន់ឈៀងឈៀនចូលច្រៀងជូទី1គឺច្រៀងពីរដងហើយអញ្ចឹងយើងមកមើលនៅជូទី2អញ្ចឹងយើងច្រៀងជូទី2ម្ដងគឺយើងច្រៀងដូចគ្នាសម្រាប់ជូទី2គឺយើងច្រៀងពីរដងដូចគ្នាច្រៀងអក្សរជូទី2ច្រៀងពីរដងអញ្ចឹងយើងកុំភ្លេចមើលកន្លែងដែលគូដូចថាកន្លែងដែលដាក់វងកញ្ចក់ពីលើហ្នឹងបានន័យថាយើងត្រូវភ្ជាប់សំឡេងវាមានសំឡេងទីទៀតទៅខ្ពស់និងទីខ្ពស់ទៅទាបអញ្ចឹងយើងឃើញថាពីសូទៅតពីសូទៅមីអញ្ចឹងយើងទៅលើកសម្លេងតាមនឹងដែរបើមិនឆាងទីអើជាបើមិនឆាងរៀងឈឺជៀងជូទី2ចំនួន2ដងមួយ2 3ទួយើងមានមកច្រើនក្រោយ
ងមើលនៅជូចុងក្រោយគឺជូលេខ3ជូទី3អញ្ចឹងយើងច្រៀងដូចគ្នាគឺជូទី3ច្រៀង2ដងដូចគ្នាវមិនឆាងទី3ជាវមិនឆាងលៀងឈឺខ្ញុំព្រមកាន់តាមការបងគោត្រង់រាល់ថ្ងៃខំណាតាមព្រះអង្គសូមព្រះអង្គអនុត្តភាពគោមសោយក្រមពេលត្រង់មេតារាសាទេអង្គសង្គ្រោះបានប្រទានពរថ្វាយស្រីឡោខ្ញុំប្រមកាន់តាមការបងគោត្រង់រាល់ថ្ងៃខំណាតាមព្រះអង្គសូមព្រះអង្គអនុត្តភាពគំសោយក្រមពេលត្រង់មេតារាសាស្នៀងសំគ្រោះមិនប្រទៀនបោថ្វាយស្រីដល់នេះបងប្អូនយើងមើលពីចំណងជើងធំគឺបានន័យថាព្រះសរសេរថាព្រះអង្គសង្គ្រោះប្រទានពរអញ្ចឹងព្រះអង្គសង្គ្រោះនោះគឺជាព្រះដែលយើងបានជឿរាល់ថ្ងៃនេះអញ្ចឹងទ្រង់ប្រទានពរគឺទ្រង់បានសង្គ្រោះយើងអញ្ចឹងយើងទទួលជឿទ្រង់យើងបានដូចថាយើងមានបាបច្រើនប៉ុណ្ណាក៏ដោយប៉ុន្តែដែលយើងទទួលជឿទ្រង់ហើយយើងធ្វើបុណ្យជាមួយទឹកអញ្ចឹងយើងបានកើតជាថ្មីនៅក្នុងព្រះអញ្ចឹងយើងដើរតាមផ្លូវព្រះបន្ទូលយើងមិនដើរផ្លូវចាស់នេះហើយគឺជីវិតថ្មីរបស់យើងហើយព្រះសង្គ្រោះយើងឲ្យតែយើងស្ម័គ្រចិត្តអញ្ចឹងដោយសារតែត្រង់គឺព្រះសង្គ្រោះអញ្ចឹងត្រង់ជាព្រះដែលមានអំណាចមានបច្ចេកស្ដានដើម្បីនឹងជួយយើងរួចពីបាបអញ្ចឹងយើងឃើញថាគ្មានផ្លូវឯណាទៀតអាចទៅបានដោយថានាំយើងទៅរកសេចក្តីសុខសាន្តក្រៅពីព្រះទេគឺមានតែព្រះដែលយើងជឿតាមរាល់ថ្ងៃនេះដែលជាសេចក្តីពិតជាផ្លូវពិតអញ្ចឹងយើងជឿព្រះមួយនេះគឺមិនខុសនោះទេឥឡូវនេះសូមបងប្អូនយើងមើលអក្សរដែលយើងត្រូវជ្រៀងឡើងវិញអញ្ចឹងយើងឃើញថាអមាញ់យើងបានជ្រៀងមួយជួរគឺ2ដងហើយអញ្ចឹងបានន័យថាយើងជ្រៀងទាំងអស់គឺបានចំនួន2ដងគឺបានន័យថា2ចប់អញ្ចឹងយើងមកមើលយើងជ្រៀងទាំងអស់ឡើងវិញគឺយើងជ្រៀងចាប់ពីជួរទី1ដល់ជួរទី3អញ្ចឹងយើងចាប់ផ្ដើមជ្រៀងទាំងអស់គ្នាព្រមមិនឆាងអញ្ចឹងសូមមិនឆាងអ៊ីឈឺជ្រៀងទាំងអស់ឡើងវិញគឺជួរទី1ដល់ជួរទី3ពី3សូមអ្នកកងវាលនាំខ្ញុំទៅខ្ញុំបានជាចង់នៅជិតត្រង់សូមនាំទៅឯទីគ្វារីរីហើយគៀងចូលក្រៅដែលត្រង់ត្រីស្ញងសងគ្រូបានប្រទានពងយើងមកសងគ្រូទី2តួយើងមានបាបច្រើនក្រលំបាត្រង់បានសន្យាសងគ្រោះខ្ញុំស្មាលាជីវិតហូរឈាមរស់ខ្ញុំលៀងបាបខ្ញុំបានជាថ្មីឡើងព្រះអង្គសងគ្រោះបានប្រទានពរសូមឲ្យខ្ញុំចាំខ្ញុំ
ទី3ខ្ញុំប្រងកាន់តាមការបង្គប់ត្រង់ទួថ្ងៃខំណាតាមព្រះអង្គសូមព្រះអង្គអនុភាពគំសោយក្រុមពេលត្រង់មេតារាសងព្រះអង្គសូមគ្រូបានប្រទានពរវាយស្រីលោខ្ញុំឃើញថាបទនេះគឺមានតែ3ជូទេអញ្ចឹងហើយយើងច្រៀងគឺថាល្បឿនក៏មិនយឺតទៀតអញ្ចឹងហើយយើងច្រៀងតែមួយផ្លេតគឺអាចចប់បានអញ្ចឹងបងប្អូនអាចនិយាយថាអាចទីនដូចថាមានពេលវេលាដើម្បីនឹងសិក្សាដូចថារៀនខ្លួនឯងដើម្បីឲ្យយើងចេះចាំស្ទាត់ដោយសារបទនេះមានតែ3ជូអញ្ចឹងយើងអាចសារច្រៀងនេះយើងអាចនឹងចាំអសនហ្នឹងយើងអាចច្រៀងដោយសារមិនបាច់មើលក៏បានដែរអញ្ចឹងដូចថាតបយើងត្រូវការមើលរៀនសិនតែពេលដោយសារតែយើងឧស្សាហ៍រៀនទៅយើងអាចនឹងចាំចឹងយើងចាំយើងអាចជ្រៀងមិនបាច់ប្រើឬថាមើលការមើលសិភើក៏បានហើយបងប្អូនអាចមានពេលវេលាអាចដូចថារំលឹកខ្លួនឯងចឹងយើងឃើញថាបទចម្រៀងនេះយើងមើលក្នុងឬថាបទសរសេរនៅក្នុងព្រះគម្ពីរទំនុកដំកើង67ខ1ដល់ខ4ចឹងទីនេះគឺថាព្រះឬថាសូមឲ្យព្រះថាត្រង់នោះផ្ដាល់ផ្លូវឬថាត្រង់ជាពលិដល់យើងខ្ញុំគឺដល់ដូចថាចឹងហើយយើងមើលទៀតដូចថាដើម្បីឲ្យមនុស្សលោកនឹងបានស្គាល់ផ្លូវរបស់ត្រង់ហើយគ្រប់ទាំងសាសនឹងដល់តៃនឹងគឺស្គាល់សេចក្តីសុខរបស់ព្រះអញ្ចឹងមិនថាសាសនានោះទេគឺគ្រប់ទាំងនោះទាំងអស់ដូចថាស្គាល់ទៅតែស្គាល់ដូចថាការសង្គ្រោះរបស់ព្រះអញ្ចឹងដូចថាការផ្សាយដឹងល្អអញ្ចឹងយើងទៅផ្សាយគ្រប់ទាំងសាសយើងមិនប្រកាន់មនុស្សយើងមិនប្រកាន់ពូជសាសនោះទេការផ្សាយដឹងល្អគឺការសង្គ្រោះអញ្ចឹងអត់មានប្រកាន់ឬអង្គពូជសាសនោះទេអញ្ចឹងព្រះសង្គ្រោះព្រះប្រទានដូចថាជីវិតដល់អស់អ្នកដែលជឿតាមនិងធ្វើតាមត្រង់ឥឡូវនេះយើងបន្តការច្រៀងម្ដងទៀតទីលើកចុងក្រោយសូមយើងមកចូលរួមច្រៀងមួយចប់ទៀតគឺលើកចុងក្រោយព្រមិនឆាអីឈឺឆាចឹងសូជូទី1សូមអ្នកកុំវាលនាំខ្ញុំតើខ្ញុំបើចង់ដល់ចិត្តត្រង់សូមនាំទៅឯទីខ្វៀរនេះហើយគៀងចូលត្រូវដល់ត្រង់ត្រីសៀងសងគ្រូបានប្រទានពរយើងបានសងត្រួតធ្វើរាត្រង់សៀងសងគ្រូបានប្រទានពរយើងមកសងគ្រួធ្វើរះត្រង់តួយើងមានបាបច្រើនក្រលំមកត្រង់បានសញ្ញាសងគ្រួខ្ញុំស្មាលាជីវិតហូរឈាមប្រូខ្ញុំលៀងបាបខ្ញុំបានជាថ្មីឡើងព្រះអង្គសងគ្រួខ្ញុំចាប់ទៅសានសូមព្រះអង្គសងគ្រូបានប្រទានពរសូមឲ្យខ្ញុំចាប់ទៅសានសូមខ្ញុំប្រងកាន់តាមការបង្គប់ត្រង់រាល់ថ្ងៃខំណាតាមព្រះអង្គសូមព្រះភាពកំសោយក្រពេលត្រង់មេតារាសងព្រះអង្គសងគ្រូបានប្រទានពរថ្វាយស្រីលោដល់ព្រះនាមត្រង់ព្រះអង្គសងគ្រូបានប្រទានពរថ្វាយស្រីលោដល់ព្រះនាមត្រង់
ការបរិវត្តចម្រៀងគឺសូមបញ្ចប់ត្រឹមពេលវេលានេះអរគុណព្រះគ្រប់យ៉ាងសូមសរសើរដល់ព្រះសូមថ្វាយសេរីល្អទៅកាន់ព្រះ